នៅតែបង្ហាញជូនព័ត៌មានសំខាន់សំខាន់ជូនទៅដល់លោកដានីងផងដែរប៉ុន្តែផ្ដើមដំបូងយើងនិយាយអំពីការជួសជុលកែលម្អស្ថាបនាឡើងវិញស្ពានព្រះមុនីវង្សចាស់ដែលត្រូវបានរដ្ឋបាលរាជធានីភ្នំពេញបានចេញសេចក្តីជូនដំណឹងដល់លោកដានីងដែលធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ1ទៅមកបាទសូមឲ្យបញ្ជិះបើសិនបើជាអាចជិះបានទៅឆ្លងកាត់នៅស្ពានបាទព្រែកសំរោងបាទនៅតាខ្មៅនោះដែលជាផ្លូវបាទសម្រាប់ផ្លូវទី2បាទផ្លូវកបាត់ក្រុងបាទដើម្បីរំដោះការកកស្ទះនេះឥឡូវនេះយើងចង់ដឹងពីស្ថានភាពបាទយើងមានការរីកាបន្ថែមទៀតពីលោកទូចសុផាន់បាទដែលលោកកំពុងតែធ្វើសេចក្តីការជួយរនាងនៅទីតាំងដឹកជំបានបង្ហាញជូនលោកសុផាន់មកដល់ពេលនេះតើស្ថានភាពនៅលើផ្លូវកំណត់ផ្លូវជាតិលេខ1បាទជាពិសេសស្ពានព្រះមរិយវង្សចាស់នឹងមានការកកស្ទះឬមួយក៏បាទអាចបញ្ជាប្រដ្ឋនេះធ្វើដំណើរជាធម្មតាទេបាទបាទអរគុណលោកសុភ័ក្រសម្រាប់នៅគណៈនេះខ្ញុំកំពុងតែស្ថិតនៅលើស្ពានអាកាសក្បាលខ្នល់ហើយសម្រាប់នៅខាងក្រោយខ្ញុំនេះគឺស្ពានមនីវងថ្មីដោយសារតែនៅពេលនេះគឺអ្នកបើកបរនៅលើដងផ្លូវស្ពានមនីវងថ្មីនេះមិនសូវមានច្រើនដោយកាលពីម្សិលមិញទេហើយការបើកបររបស់ប្រជាពលរដ្ឋនៅពេលនេះគឺមានសភាពស្ងប់ស្ងាត់ជាម្សិលមិញដោយសារតែប្រជាពលរដ្ឋមួយចំនួនហ្នឹងបានធ្វើដំណើរវាងទៅកាន់ផ្លូវផ្សេងដែលម្សិលមិញហ្នឹងគឺអ្នកបើកបរហ្នឹងមកធ្វើដំណើរនៅទីតាំងនេះមានចំនួនច្រើនប៉ុន្តែដោយសារតែមានការយកចិត្តទុកដាក់ពីសាលារាជធានីភ្នំពេញក៏បានរៀបចំផ្លូវវាងមួយទៀតគឺការដាក់សាឡាងសម្រាប់ឲ្យប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់ពីកោះពេជ្រទៅកោះនរាដូច្នេះហើយបានជាមិនសូវមានការបញ្ហាកកស្ទះចរាចរណ៍នៅឯទីតាំងនេះទេលោកសុភ័ក្រក៏ដូចជាទស្សនិកជនផងដែរសម្រាប់ការជួសជុលស្ពានមនីវងចាស់នៅពេលនេះគឺការចាក់កស៊ូជាន់ទី1បានរួចរាល់ហើយពេលនេះគឺបន្តចាក់កស៊ូជាន់ទី2ទៀតសម្រាប់ឲ្យប្រជាពលរដ្ឋក៏ដូចជាការដំណើរការហ្នឹងអាចនឹងលឿនជាងការគ្រោងទុកដោយសារតែការជួសជុលស្ពានមនីវងចាស់នេះតាមផែនការហ្នឹងគឺរយៈពេល3ថ្ងៃដែលចាប់ពីថ្ងៃទី8ទី9ទី10ប៉ុន្តែគិតមកដល់ពេលនេះការជួសជុលស្ពានមនីវងចាស់នេះយើងឃើញថាការសម្រេចហ្នឹងគឺបានច្រើនផ្នែកហើយតាមផែនការហ្នឹងអាចនឹងមុនឬមួយក៏យ៉ាងណាទៅតាមទស្សនវិជ្ជាជាក់ស្ដែងគ្រាន់ថានៅពេលនេះគឺការចាក់កស៊ូជាន់ទី1ហ្នឹងគឺរួចរាល់ហើយកំពុងតែបន្តចាក់កស៊ូជាន់ទី2ទៀតដើម្បីជួយសម្រួលទៅដល់ប្រជាពលរដ្ឋការធ្វើដំណើរដោយសារតែកន្លងទៅជាពិសេសគឺម្សិលមិញតែម្ដងគឺមានការលើកឡើងពីសំណាក់ប្រជាពលរដ្ឋថាធ្វើដំណើរនៅតាមផ្លូវនេះគឺស្ទះរយៈពេលយូរនេះជាការបង្ហាញជូនទៅដល់ទស្សនិកជននៅក្នុងនេះតែម្ដងបាទព្រោះយើងមើលថ្ងៃនេះនិងថ្ងៃម្សិលមិញរូបភាពដែលផ្ដល់ជូនដូចជាខុសគ្នាឆ្ងាយពីមុនថាម្សិលមិញនេះគឺប្រជាពលរដ្ឋស្ទះរាប់ម៉ោងនៅកំណត់ផ្លូវជាតិលេខ1ក៏ដូចជានៅលើស្ពានព្រះមនីវងថ្មីនេះដោយសារតែមានការបិទមួយផ្នែកនៃស្ពានព្រះមនីវងចាស់អញ្ចឹងបើតាមការសង្កេតមើលរបស់លោកសោភ័ណ្ឌតើតើមកពីការរៀបចំទុកដាក់យ៉ាងម៉េចខ្លះរបស់ខាងរដ្ឋបាលរាជធានីភ្នំពេញដែលធ្វើឲ្យបញ្ហានៃការកកស្ទះនៅក្នុងថ្ងៃនេះហាក់បីដូចជាមានភាពធូរស្រាលយើងមើលថាមកពីកត្តាអ្វីខ្លះដែរចាដោយសារតែនៅម្សិលមិញមានពលរដ្ឋមួយចំនួនគាត់មិនទាន់បានដឹងច្បាស់អំពីការធ្វើដំណើរជាពិសេសគឺការជួសជុលស្ពានមនីវងចាស់តែម្ដងអញ្ចឹងហើយបានជាប្រជាពលរដ្ឋមួយចំនួនដែលធ្វើដំណើរកាត់នៅទីតាំងនេះអ្នកខ្លះគឺគាត់មិនមានធុរៈអីទេគាត់ចង់ធ្វើដំណើរមកកាន់ផ្សារច្បារអំពើនៅផ្លូវជាតិលេខ1ដូច្នេះហើយទើបធ្វើដំណើរច្រើនហើយម្សិលមិញហ្នឹងក៏មានការស្ទះហ្នឹងដោយសារតែអ្នកបើកបរហ្នឹងគឺសម្រុកមកច្រើនប៉ុន្តែដោយសារតែបញ្ហាការកកស្ទះចរាចរណ៍នេះហើយទើបសាលារាជធានីភ្នំពេញហ្នឹងបានបន្ថែមសាឡាងចំនួន2គឺដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍នៅលើដងស្ពានមនីវងថ្មីនេះដែលជាផ្លូវទ្វេទិសគឺមានទាំងពីរាជធានីភ្នំពេញទៅកាន់ផ្លូវជាតិលេខ1និងពីផ្លូវជាតិលេខ1ចូលក្នុងរាជធានីភ្នំពេញអញ្ចឹងហើយបានជាមានការបើកបរនឹងស្ទះច្រើនកាលពីម្សិលមិញនៅថ្ងៃនេះគឺខុសប្លែកពីគ្នាដោយខ្ញុំបានជម្រាបជូនខាងដើមអញ្ចឹងគឺដោយសារតែមានការយកចិត្តទុកដាក់ពីសាលារាជធានីភ្នំពេញគឺការដាក់សាឡាងសម្រាប់ឲ្យប្រជាពលរដ្ឋនឹងធ្វើដំណើរឆ្លងកាត់ហើយមួយទៀតប្រជាពលរដ្ឋគឺដឹងផ្លូវវាងដែរផ្លូវវាងនឹងគឺយើងអាចធ្វើដំណើរតាមផ្លូវជាតិលេខ2ទៅស្ពានព្រែកសំរោងស្ពានព្រែកសំរោងនេះយើងធ្វើដំណើរចេញពីក្រុងតាខ្មៅទៅស្ពានព្រែកសំរោងឆ្ពោះទៅផ្លូវថៃកើលទៅក៏អាចធ្វើដំណើរតាមផ្លូវជាតិលេខ1ដែរចង់ភ្ជាប់ទៅនឹងការដាក់សាឡាងនេះបន្តិចដែរសម្រាប់ការធ្វើដំណើរនៅសាឡាងពីកោះពេជ្រទៅកោះនរានេះគឺការដាក់ដំណើរការជូនទៅដល់ប្រជាពលរដ្ឋដែលចង់ធ្វើដំណើរទៅកាន់ផ្លូវជាតិលេខ1គឺចាប់ផ្ដើមពីម៉ោង 5:30 នាទីព្រឹករហូតដល់ម៉ោង 8:00 ព្រឹកហើយការដាក់នេះគឺចាប់ផ្ដើមតាំងពីថ្ងៃនេះរហូតតទៅសម្រាប់ប្រជាពលរដ្ឋដែលធ្វើដំណើរតាមសាឡាងនេះ
ำหรับมอเตอร์คือตรวจบังทับอีกการจำนวนมอปอนเรียลหายรถยนต์เป็นคือตรวจบังทับอีกการจำนวนประมาณมอปอนเรียลโดยใช้หายเนี่ยได้จ้างทัวร์ดำเนินฉลองกัดบากรกระทาทัวร์ดำเนินติดตามสปีนมันในวงทำไมนี่มีปัญหาก็เสียชนะจ่อก็อาจทัวร์ดำเนินตัวก็ปิดมวยติดตามสลางนั่งกบานได้หายบากรกระทาทัวร์ดำเนินตามนี่เหมือนมีปัญหาไอเด็กก็กดไอทัวร์ดำเนินตามนี้บ้านโดยที่นี่ผ่องได้คุณผู้ชมจบเตือนหนึ่งเตือนตะเพียบตีตังนี่มันตัดได้ซาแต่ในปีนี้คือจุดมองประมาณใบหายคุณผู้ชมเคยทากาลปีมุนมองประมาณใบมองประมาณจีประมาณปีสามสับในตีเชียงนี่นั่งเคยมีไปเชียร์บอลนั่งคือบ้านทัวร์ดำเนินดอยมาโตนั่งเลื่อนได้ซาแต่จุดดอนไปที่นาคาบอสลาดีที่นี่พนมเปญคือการด่าหามคอดมันเอาทัวร์ดำเนินปีจะลองมองประมาณใบยุบในต่อเตอร์หายปีนี้เรียงสังกัดมันตัดใช้ปัจจัยมุนมองประมาณนี่คือเนี่ยบางบอลนั่งคือมีจำนวนชั้นหายกาบางบอลบางผู้กอดนั่งก็เบื่อในกาบางนั่งก็เลื่อนได้เช่นแบบแท้คือมันโตหายมันโตก็โดยเฉพาะรถยนต์นั่งคือทัวร์ดำเนินเลื่อนแต่ต้องสำหรับในเปลได้กลุ่มปุ่งรองจำการไล่ตัวขนมติดตะเพียบจีร่วมในไอสปินกับบาร์คนอลจอบเตือนหนึ่งกาจูโจลสปินมันในวงจ้าหายในทัวร์ดำเนินเตือนสปินมันในวงทำไมฉลองการปิดพนมเปิ้ลแต่การพลายจิตเล็กมุ้ยหนึ่งปีพลายจิตเล็กมุ้ยมากันในทันทีพนมเปิ้ลเอาคนเลิกสะพอนในบ้านจะเรียบชูหนึ่งบางแห่งในสถานอภิษในกำหนดเลยจีเล็กมุ้ยกับโดยเชียในเลือดสเปียนแปรมณีวงทำไมแต่ในไงนี่สภิษในการเกาะเสียกุมินกาทูซาเท่าเดิมซาแต่มินกายกจะตกดาบันท้ายปีรัตบาลีธนิปนุปิ้งดาวมีนในการฉลองในสลังปีก็เปิดหมกกันดับบอลก่อนหนุ่ยได้ชิบเลวียงมุ้ยได้บัญชีปีการเกาะเสียจะได้จอจะเรียบเรียนเลิกสะพอน